បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរសួស្តីនិងស្វាគមន៍ស្វាជាថ្មីមកកាន់ Channel ខាត Technology ដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តថ្មីឈានមកគេបាទថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកអំពីតម្លៃបាទរថយន្ត Lexus LX600 នៅប្រទេសវៀតណាមចង់ដឹងទេថាតើ Lexus LX600 លក់នៅក្នុងប្រទេសវៀតណាមតម្លៃប៉ុន្មានដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីសម្រាប់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលពុំទាន់បានជួយចុច Subscribe សូមចុចប៊ូតុង Subscribe នៅខាងក្រោមហើយបងប្អូនអាចធ្វើការ Comment ដើម្បីបញ្ចេញជាមតិ Feedback មកខ្ញុំវិញជួយចែករំលែកនៅវីដេអូជួយ Like បាទហើយនឹង Share ផងដែរកុំឲ្យខាតពេលវេលាយូរខ្ញុំរៀបរាប់នៅព័ត៌មាននេះចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដូច្នេះសូមគោរពអញ្ជើញទស្សនានិងស្ដាប់ជាមួយនឹងខ្ញុំបាទតែម្ដងកាលពីពេលថ្មីនេះហាងលក់រថយន្តបាទឯកជនបានចាប់ផ្ដើមបើកលក់រថយន្ត Lexus LX600 សម្រាប់បាទសេដ្ឋីនៅវៀតណាមដែលរំពឹងថារថយន្តនេះនឹងមានតម្លៃជាងប្រមាណ$35,000ដែលជាប្រភេទ Businessត្បិតថាមានការបើកលក់និងការបង្ហាញតម្លៃរំពឹងទុកក៏ពិតមែនប៉ុន្តែគេមិនទាន់ដឹងថារថយន្ត Lexus LX600 នឹងបង្ហាញវត្តមាននាពេលណានោះទេសម្រាប់ទីផ្សារប្រទេសវៀតណាមបាទត្រឹមតែដឹងថាវានឹងមកដល់ឆាប់តែប៉ុណ្ណោះគួរដឹងថា LX600 គឺជារថយន្តប្រណិតថ្មីរបស់ Lexus ដែលចូលមកជំនួសរថយន្ត LX570 ដោយវាបានពំនាំមកជាមួយនៅរូបរាងថ្មីក៏ដូចជាបន្ថែមនៅបច្ចេកវិទ្យាដែលកាន់តែទំនើបនិងទាន់សម័យជាងមុនផងដែររថយន្ត Lexus LX600 នេះមានដំណើរការដោយម៉ាស៊ីន Twin Turbo V6 ចំណុះ 3.5L ដែលអាចផលិតកម្លាំងបាន409សេសអមជាមួយនឹងប្រអប់លេខស្វ័យប្រវត្តិ10វគ្គដែលផ្ដល់ជូននូវបទពិសោធន៍បើកបរយ៉ាងរលូនតែម្ដងបាទសូមអរគុណដល់ពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាដែលបានចូលរួមតាមដានស្ដាប់និងទស្សនានៅព័ត៌មាននេះជាភាសាខ្មែរ Please ladies and gentlemen please listening and watching in this new video in English. Thank you for watching in this video. Please good luck all time. Please traffic or obey the traffic in the Cambodia. Thank you for watching and listening. Find out the price of Lexus LX600 for sale in Vietnam. Private car dealerships recently launched the Lexus LX600 for Vietnamese millionaires who expect the car to cost more than $350,000 as a business. It is unknown at this time what he will do after leaving the post, but it is unknown at this time what he will do after leaving the post. It should be noted that the LX600 is a new luxury car from Lexus that replaces the LX570. It brings a new look, as well as adding more modern and stylish technology. The LX600 is powered by a 3.5-liter twin-turbo V6 engine that produces 409 bhp, along with a 10-speed automatic transmission that offers a smooth driving experience.